ក្នុងហ្នឹងយើងមាន dedication ជាមួយនឹង team pre-sale team រហូតដល់ after sale pre-sale solution ដែលត្រឹមត្រូវកាន់តែប្រសើរជាងមុនទៅកាន់អតិថិជនរបស់យើង Power Store វិញគឺ support end to end អត់មាននិយាយចឹងមានន័យថា start ចាប់ពី basic closer រហូតដល់ extension គឺ support NVMe ទាំងអស់ và chưa phải chuẩn bị vào cam tê cho mỗi lần sang được tê chúng ta kinh doanh bao quát từ lơ bao quát và Power Store ចឹងវានឹងទៅសិក្សាទៅលើតទៅជាមួយនឹង capacity ជាមួយនឹងអីទាំងអស់ សប្តាហ៍ថ្ងៃហ្នឹងអ្វីដែលយើងប្រឈមមុខក្នុងការជួបពី ransomware ឬក៏ cyber threat ហ្នឹង យើងត្រូវមានតកតងនឹង automation flash recovery អីផ្សេងៗគឺ data protection ហ្នឹងដើរតួនាទីយ៉ាងសំខាន់ cyber resiliency គឺអាចជួយមិនជួយយើងត្រឹមតែ backup data ទេបាទដូចខ្ញុំនិយាយពីមុនអញ្ចឹងវា ensure ឬក៏ធ្វើម៉េចឲ្យយើង confident ខ្លួនឯងថា data យើងអាច recover បាន ចឹងបងថ្ងៃហ្នឹងបងមានចំណារអារម្មណ៍មិនដែរតទៅជាមួយនឹង event របស់យើងអញ្ចឹងហើយជាមួយនឹង topic របស់យើងអញ្ចឹងណាបង ជាដំបូងការរៀបចំល្អ ransomware បាទ prevent យកតកតង data resiliency អីចឹងបាទ topic គឺល្អសម្រាប់technology trend សំខាន់នេះ បាទការរៀបចំរបស់ ECI ល្អហើយយើងឃើញថាការ show ទៅលើ product update របស់ storage មានភាពប្រសើរដោយសារយើងអាចស្វែងយល់អំពីtechnology ថ្មីហើយនឹង firmware ថ្មីដែល release ថ្មីសម្រាប់ storage Power Store បាទ អាចគិតឲ្យវាជាសក្តានុពលដែលយើងអាចយកទៅ apply ទៅ scenario ការប្រើប្រាស់របស់អតិថិជនរបស់យើងបាន បាទបង បាទអរគុណ បាទអរគុណច្រើន បាទអរគុណ